ទស្សនិកជនជាទីមេត្រីប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអំពាវនាវឲ្យប្រជាជនអ៊ុយក្រែនត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះការវាយប្រហាររបស់រុស្ស៊ីនៅក្នុងកំឡុងរដូវបុណ្យគ្រីស្មាស់នេះនិងបានអំពាវនាវឲ្យប្រជាជនអ៊ុយក្រែនត្រូវចេះជួយគ្នាទៅវិញទៅមកនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី24ខែធ្នូឆ្នាំ2022ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានករណរំលឹកប្រជាជនអ៊ុយក្រែនឲ្យប្រុងប្រយ័ត្នអំពីលទ្ធភាពកានឡើងនៃការវាយប្រហាររបស់រុស្ស៊ីកំឡុងរដូវបុណ្យគ្រីស្មាស់ខាងមុខនេះដោយលោកបានទទូចឲ្យពួកគេយកចិត្តទុកដាក់ជាប់ចំពោះសម្លេងស៊ីរ៉ែនប្រកាសអាសន្នពេលមានការវាយប្រហារតាមផ្លូវអាកាសនិងត្រូវចេះជួយគ្នាទៅវិញទៅមកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី24ខែធ្នូឆ្នាំ2022ក្នុងការថ្លែងសារជាប្រចាំរាល់យប់របស់លោកកាលពីថ្ងៃសុក្រលោក Zelensky បានប្រាប់ថាលោកបានជួបពិភាក្សាជាមួយបណ្ដាមេបញ្ជាការយោធាជាន់ខ្ពស់របស់អ៊ុយក្រែនដើម្បីពិនិត្យនិងវាយតម្លៃលើស្ថានភាពបច្ចុប្បន្នហើយលោកបានបន្តថារដ្ឋាភិបាលកំពុងត្រៀមលក្ខណៈសម្រាប់សេណារីយ៉ូផ្សេងៗនៃសកម្មភាពដែលរុស្ស៊ីអាចនឹងធ្វើឡើងលោកប្រធានាធិបតីអ៊ុយក្រែនបានបន្ថែមថាខណៈរដូវបុណ្យគ្រីស្មាស់ចូលមកដល់ពួករុស្ស៊ីអាចនឹងបង្កើនសកម្មភាពវាយប្រហារត្បិតពួកគេមិនខ្វល់អំពីគុណតម្លៃសាសនាគ្រឹះឬក៏គុណតម្លៃណាមួយផ្សេងទៀតឡើយទន្ទឹមគ្នានោះលោក Zelensky ក៏បានងាកទៅប្រមានដាក់រុស្ស៊ីផ្ទាល់ផងដែរថាប្រជាជនរុស្ស៊ីទាំងអស់ត្រូវតែយល់ឲ្យច្បាស់ថាការប្រព្រឹត្តអំពើអាក្រក់នឹងតែងតែទទួលការឆ្លើយតបទៅវិញគូបញ្ជាក់ថាកាលពីពាក់កណ្ដាលខែធ្នូនេះវិមានក្រំឡាំងបានប្រកាសមុនជាស្រេចថានឹងគ្មានឡើយបាត់ឈប់បញ្ជាបណ្ដោះអាសន្ននៅក្នុងរដូវបុណ្យណូអែល